ទស្សនកិច្ចជនជាទីមេត្រីមូនិធិមហាសិទ្ធិចិនជែកម៉ាត្រៀមបរិច្ចាគមករាប់លានឧបករណ៍ធ្វើតេស្តរកខូវីដ19ដល់សហរដ្ឋអាមេរិកដោយសង្ឃឹមថាជំនួយទាំងនេះនឹងជួយដល់ប្រទេសមហាអំណាចមួយនេះលើកក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺរាតត្បាតសកលខូវីដ19 លោកចេកម៉ាដែលជាស្ថាបនិកក្រុមហ៊ុន Alibaba បាននិយាយថាមនីតិចេកម៉ានិងមនីតិ Alibaba បានបរិច្ចាគម៉ាសចំនួន1លានម៉ាសនិងឧបករណ៍ធ្វើតេស្តចំនួន50ម៉ឺនកុំប្លេតទៅឲ្យសហរដ្ឋអាមេរិកដោយសង្ឃឹមថាជំនួយទាំងនេះនឹងអាចជួយដល់មហាអំណាចលេខ1ឬលោក1នេះក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺរាតត្បាតសកល COVID-19 នេះបើតាមការដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារសារព័ត៌មាន Jensen Hua នារាជថ្ងៃសៅរ៍ទី14ខែមីនាឆ្នាំ2020ក្នុងរយៈពេលប៉ុន្មាន សប្បដាកន្លងមកនេះមូនីធិចេកម៉ានិងមូនីធិអលីបាបាបានសហការគ្នាក្នុងការផ្តល់ជំនួយនៅ thonthien និងបរិចារសំភិរៈចាំបាច់នេះទៅឲ្យតំបន់ដែលកំពុងរងគ្រោះ thon កពបំផុតនៅលើពិភពលោកដោយជាប្រទេសជប៉ុនកូរ៉េខាំងត្បូងអ៊ីតាលីនិងអ៊ីរ៉ង់ជាដើមដើម្បីជួយបណ្ដាប្រទេសទាំងនោះក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺរាតត្បាត Covid-19 ដល់កាច់សហគមន៍មួយនេះតាមលិខិតសារបង្ហោះលើកយៈនេះបណ្ដាញសង្គម Twitter លោកចេកម៉ាបានលើកឡើងយ៉ាងដូចនេះថាវិបត្តិនេះបង្ហាញ ពីបញ្ហាប្រឈមដ៏ធំធេងសម្រាប់មនុស្សជាតិទាំងមូលដែលរស់នៅក្នុងសង្គមនៃសកលភពបេណិជ្ជកម្មបាត់នេះជំងឺរាតបាសកលដែលយើងកំពុងតែប្រឈមមុខនេះមិនអាចដោះស្រាយដោយបកគលម្នាក់ឬប្រទេសមួយបានទេយើងត្រូវប្រជាប្រឆាំងនឹងវីរុសនេះដល់ចាប់ដៃសហការគ្នាជាធ្លុងមួយគួរជំរាបថារហូតមកដល់នៅពេលនេះសហរដ្ឋអាមេរិកមានករណីឆ្លងសរុបនៃ COVID-19 ចំនួន2329ករណីក្នុងនោះអ្នកជំងឺ50អ្នកស្លាប់និង40 61ឆ្នាំទៀតបានជាសះស្បើយឡើងវិញប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏បានប្រកាសដាក់ប្រទេសទាំងមូលនៅក្នុងក្រីអាសន្នរួចទៅហើយដែរដោយមានកញ្ចប់ថវិកាសហព័ន្ធខ្ទង់40ពាន់លានដុល្លារត្រូវបានបញ្ចេញដើម្បីຈັດវិធានការទ្រុងទ្រីធំប្រយុទ្ធនឹងការរាតត្បាតនៃ virus كورونا ថ្មីឬ COVID-19